Hello សួស្តីអ្នកនាងថ្ងៃនេះខ្ញុំមក build PC មួយនេះតម្លៃបាត់ចិត្តសម្រាប់លេងហ្គេមម៉ូមកនេះគឺឈុត CPU i5 ចំនួនទី10ហើយនឹង VGA GTX 18នេះ18កា52នេះបោះ low profile ដូចជាបោះ HP នេះចំពោះ motherboard ខ្ញុំប្រើ A6 A510 នេះ Dash KM.2 នេះ V20 ហើយចំពោះ RAM ក៏ខ្ញុំប្រើ RAM មួយទឹកដែរនេះ RAM low profile RAM ធម្មតាទេអត់មាន RGB អត់មានតំណប់អត់មានសបកវានេះកម្លោបវាគឺធម្មតាទេដើម្បីយើងរក្សាតម្លៃវារៀងនៅធូរនេះអញ្ចឹងណាហើយចំពោះ motherboard ក៏មួយទឹកដែរនេះមួយទឹកដែរតែអានេះខ្ញុំដាក់ថង់បោកវាវិញអញ្ចឹងណានេះតែមួយទឹកខ្ញុំមានធានាឲ្យនេះធានាមានធានាត្រឹមត្រូវអញ្ចឹងណានេះយ៉ាងនេះទិញពីខ្ញុំទៅ20រឿងធានានេះខ្ញុំធានាឲ្យគ្រប់ផាតទាំងអស់នេះលើកលែងតែខែអត់មានធានាខែសាខែអត់មានត្រូវខូចត្រូវសុកកើតខែតយើងនេះតយើងធ្វើធ្លាក់អីបែកខ្លួនឯងនេះហើយហ្នឹងហើយយើងមកតម្លើងអំណាធូនេះអំណាធូខ្ញុំប្រើប្រភេទចិនស្រីនេះទំហំ 512G នេះថ្មីនេះថ្មីធានាមួយឆ្នាំនេះចំពោះអំណាធូនេះធានាមួយឆ្នាំម៉ាក King Hiko នេះ brand របស់ King Hiko បោះចិននេះតែល្អនេះផ្លាប់ប្រើអស់មិនច្រើនអស់ច្រើនគ្រាប់ហ្នឹងនេះល្អនេះអត់ដែរបញ្ហាទេហើយយើងតម្លើងអំធូមកហើយយើងមកខ្ចៅមកនេះយើងដោតតាមនេះមកតាមនេះមកឲ្យត្រូវមកនេះឡើងហើយចំពោះ cooler យើងcooler ខ្ញុំប្រើ AJ 400នេះទំហំវា120មីលីម៉ែត្រនេះហើយចំពោះ heat pipe វា4 heat pipe នេះដៃត្រជាក់វាចំពោះ cooler នេះប្រើបានទាំង AMD និង Intel នេះអត់រើស board អត់រើស brand CPU ទេតែសារវាប្រើជើងកឹបនេះអញ្ចឹងវាអត់សូវរើសទៅវាអត់រើសនេះអត់រើសជើងអត់រើសទេអត់រើសនេះវាប្រើជើងកឹបអញ្ចឹងវាអត់រើសប្រភេទ motherboard ទេនេះយើងតម្លើងនេះយើងត្រូវការក្របកឹបខ្មៅនេះដើម្បីយើងកឹបជាប់ motherboard អស់នេះវាមាន2កលៈអញ្ចឹងនេះយើងតម្លើងសមកនេះតម្លើងហើយយើងដោតចូលមកដោតចូលបន្លោះជើង4 motherboard ហ្នឹងនេះបន្លោះ4ហ្នឹងស្រាត្រូវជើងគ្នាមកដោយសារជើងនេះជើង1200នេះជើង CPU នេះលេខវា1200 LGA វា1200បខi 12វា1800នេះហើយយើងដាក់អាក្រកខ្មៅនេះមកដើម្បីឲ្យវាណែននេះកុំឲ្យរបូតថ្ងៃក្រោយនេះហើយចូលប្លោះមកណែននេះហើយចំពោះ Thermal Paste ការបញ្ជាក់នេះយើងប្រើរបស់ cooler sin មកវាបណ្ដោយនេះវាមកជាមួយ cooler វាមកជាមួយ cooler ហ្នឹងយើងដាក់ប្រើអាហ្នឹងមកទៅនេះពណ៌ដូចជាពណ៌ផេះនេះទៅល្អនេះប៉ុណ្ណឹងអត់អីទេនេះកម្ដៅត្រឹម Core i5 ជំនាន់ទី10អី C-Point នេះកម្ដៅតិចល្អហ្មងនេះដោយសារ preview ហ្នឹងមិនសូវក្ដៅបានទេនេះបើយើងប្រើ i7 អី i7 ក៏ទៅ K អីអាហ្នឹងបានរៀងក្ដៅហ្នឹងយើងប្រើ cooler ល្អជាងហ្នឹងតិចនេះអញ្ចឹងតែពោះ Core i5 ជំនាន់ទី10 12អីអាហ្នឹងធម្មតាទៅ app ធម្មតាយើងប្រើតែ heat pipe 4 OK អានេះយើងសាប់លេង game អីនេះ render ទីទួចហើយបើយើងប្រើថាធម្មតាទេដាក់ heat pipe តែ2ក៏បានហ្នឹងនេះពួក Core i5 heat pipe 4គ្រប់គ្រាន់នេះសាប់លេង game render ទីទួចហ្នឹងនេះកាត់តយបានហ្នឹងនេះអត់ក្ដៅដល់ក្ដៅវាមកជុំត្រឹម6 7អីហ្នឹងហើយជាដល់8តែនេះក្ដៅវា CPU កັບហើយចុះហើយគឺណែនហើយនេះអញ្ចឹងយើងហើយប៉ុណ្្នឹងឯងហើយចំពោះខ្សែកហា complete ដល់នេះកហា CPU អានេះគេមានឈ្មោះលើ motherboard នេះ F fan នេះ CPU fan C fan នេះ CPU fan ហើយចំពោះ RAM ខ្ញុំតម្លើងមកដើមទេនេះ
តែបើនេះចង់បាន2ដើមដាក់បាន16 GB ដើម32នេះតែសម្រាប់លេងហ្គេមមុំដាក់16 GB ក៏បាននេះតែបើយើងលេងហ្គេមធំឬយើងត្រូវការកាត់វីដេអូធំអីយើងអាចដាក់32បាននេះតែគាត់ថា spec ប៉ុណ្ណឹង16 GB ស័ក្តិសមហ្នឹងនេះអញ្ចឹងហើយពួកខ្ញុំប្រើប្រភេទរបស់ G partner នេះ L4 អានេះប្រភេទ M-ATX cache នេះ cache តូច cache កដាលនេះ cache កដាលបើ cache ATX អាហ្នឹង cache ធំហើយបើ cache mini SX អាហ្នឹង cache តូចហ្មងនេះអានេះ cache កដាលនេះវាមិនធំមិនតូចគឺនៅកដាលហ្មងនេះពួកកង្ហាខ្ញុំប្រើកង្ហា3នេះលើ2ក្រោយ1នេះកង្ហាប្រភេទ ARGB នេះហើយកង្ហាយើងនេះតោះហើយយើងតែប៉ុណ្្នឹងឯងហើយចំពោះ power supply ខ្ញុំប្រើ500 W នេះបោះ silent power នេះបោះមិនមកចិនដែរតែល្អនេះខ្ញុំធ្លាប់ប្រើប្រហែលក្របហើយតែអត់តមានបញ្ហាទេនេះខ្ញុំប្រើសាក់ហើយនេះបើបញ្ហាខ្ញុំឈប់ប្រើនេះអញ្ចឹងណាខ្ញុំទិញមកសាក់ប្រើហើយបើមានបញ្ហាខ្ញុំឈប់ប្រើហ្មងនេះដូរឲ្យភ្ញៀវថ្មីឈប់ប្រើបណ្ដោយបើមានបញ្ហាច្រើនឬបញ្ហារហូតអីចឹងណាតែខ្ញុំប្រើប្រហែលក្របហើយតែអត់អីទេនេះគឺល្អនេះចាំមើលយើងប្រើ1ឆ្នាំ2ឆ្នាំហ្នឹងនេះបើល្អនៅតែប្រើអញ្ចឹងនេះបើអត់ល្អទេឈប់ប្រើនេះប្រើ brand ផ្សេងអញ្ចឹងណាខ្ញុំគិតថា brand ចិនអត់ល្អអស់នេះបើចិនគឺមានល្អមានមិនល្អអញ្ចឹងនេះពេលខ្លះគឺល្អហ្មងនេះល្អអត់ចាញ់ brand អត់ចាញ់ brand ទេអត់ចាញ់ brand ល្បីដូចនេះដូចពួក Corsair ទេនេះហើយយើងសេរីខ្សែមកខ្សែហើយមកនេះសេរីខ្សែដាក់តាមកន្លែងវាត្រូវយើងដោតពេលក្រោយទៀតពេលទៅឡើង motherboard ហើយយើងដោតតាមនឹងនេះដោតតាមកន្លែងវាអញ្ចឹងណាខ្សែ CPU នៅលើខ្សែ24 pin ខ្សែ motherboard នៅចំហៀងហើយខ្សែ cache ដាក់ដោតពីក្រោមនេះអញ្ចឹងនេះអញ្ចឹងយើងដាក់ motherboard ចូលសិនថាជើងក៏បានជើងវាក៏បានជើងវានេះ stand 10 stand មកវាហ្នឹងនេះ stand អាជើងត្រូនេះជើងចាប់ចៅ motherboard ហ្នឹងត្រូវឲ្យនៅបានទៅយើងសេរីត្រូវមកនេះយើងសេរីអានឲ្យត្រូវជាមួយ motherboard យើងមកហើយត្រូវឲ្យយើងសេរីនេះមកនេះសេរីនេះមកអានេះគេហៅ back panel នេះខ្មែរគេហ្នឹងដឹងដែរហ្នឹងស្ទះ motherboard ខាងក្រោយនេះហើយយើងសេរី motherboard ឲ្យចូលមកនេះចូលតាមបន្លោះជើងត្រូវាមកនេះជើងចាប់ខ្ចៅហ្នឹងហើយយើងមុននេះដោតនេះដោតខ្សែ motherboard សិននេះខ្សែ CPU 32យើងកាប់ចៅហើយយើងបាក់ដោតកន្លែងជីកអញ្ចឹងយើងដោតទៅហើយទៅយើងចាប់ចៅស្រួលនេះចាប់ចៅតាមក្រោយចាប់ចៅមុនវាអាចដាក់ដៃចូលទៅវាជីកអញ្ចឹងមកបាក់ដោតអញ្ចឹងសម្រាប់ដៃតូចដៃធំបាក់ទេអញ្ចឹងយើងត្រូវដោតហើយមកយើងស្រួលនេះយើងដោតហើយយើងសេរី motherboard មកនេះចូលប្លុកខ្ចៅមកហើយនេះចាប់ខ្ចៅហើយនេះខ្ចៅវាប្រភេទចឹងនេះខ្ចៅមានដូចមានរងនេះមានក្បាលនាងកំៃម៉ែអញ្ចឹងបាទតប៉ែតនេះខ្ចៅតប៉ែតតែវាអត់ច្រឡំគ្នាទេនេះខុសខ្ចៅ motherboard ខុសនេះទាំងអស់នេះខុសនេះទាំងអស់វាតាមមានតាមប្រភេទខ្ចៅនេះខ្ចៅ motherboard ខ្ចៅ VGA ខ្ចៅចាប់ VGA និងខ្ចៅចាប់ power supply ដូចគ្នាហើយខ្ចៅចាប់ SSD ខុសគ្នាខុសពីខ្ចៅផ្សេងទៀតណាហើយនៅចាប់ខ្ចៅហើយគឺយើងសេរីដល់កហាក្រោយសេរីមិនឲ្យស្មើនេះឃើញស្អាតនេះឃើញស៊ីនេះស្អាតហ្នឹងនេះហើយឃើញបើលើខ្ពស់ទៀតវាអត់ស្អាតទេនេះឃើញស៊ីគ្នានេះស្មើគ្នារិញមកសាកហាវាប្រភេទធំប៉ុណ្ណឹងអញ្ចឹងតែស្មើគ្នាមកនេះយើងចាប់ដើមសេរីខ្សែ motherboard នេះមកនេះដោតមកដល់វាណែនហ្នឹងកុំឲ្យវាក្លឹបជាមួយអា clip វាហ្នឹងនេះឲ្យវាណែនជាមួយ clip វាហ្នឹងគឺអូខេនេះបើយកដកណែនទៅវាអាចមានបញ្ហាឬឆេះឬអាលុយជ័រអញ្ចឹងនេះភាសាវាអត់ណែនហើយចាប់ដើមដោតខ្សែ cache នេះខ្សែ USB ហើយនិងខ្សែ audio នេះខ្សែសលេងយកពីមុខនិងខ្សែ USB ពីមុខមុខ cache ហើយនៅកន្លែងយើងចុចកុងតាក់បើកឡើងពីមុខហ្នឹងហើយពីមុខនេះ USB ពីមុខហើយនឹងខ្សែ audio នេះគឺខ្សែ USB 3នេះ 3.0 ខ្សែខាងមុខខ្សែ USB ខាងមុខដល់វាណែនមកនេះណែនមកហើយអានេះខ្សែ reset ខ្សែ power នេះខ្សែយើងចុចបើកនិងចុច reset ហើយខ្សែ power LED នេះ
ខ្សែ OLED វាលោតភ្លើងពេលយើងបើកកុំព្យូទ័រប៉ុណ្្នឹងហើយអានេះខ្សែរបស់កាហានេះខ្សែ power របស់កាហា4 pin នេះដោតនៅក្រោមមកនេះខ្សែដល់កន្លែងឆា fan ហ្នឹងឆា fan ឬ system fan ណានេះដោតកន្លែងហ្នឹងមកហើយចំពោះ VGA នេះ10 GTX 18គឺកម្លាំងវាប្រហែលនេះកម្លាំងវាប្រហែលនឹង35 8G នេះខ្ញុំមើលគេតេស្តនេះខ្ញុំធ្លាប់តេស្ត35ដែរនេះអញ្ចឹងកម្លាំងវាប្រហែលគ្នានេះ35 8G តម្លៃវាថ្លៃដែរនេះខ្ទង់200ដែរថ្មី200ជាងនេះតាមហាងនេះហើយអានេះតម្លៃ100ជាងទៅនេះពួក18 100ជាង100ស្ដើងទេអញ្ចឹងចំណេញចិត្ត100ដែរនេះយើងប្រើអានេះឲ្យកម្លាំងប្រហែលគ្នាអញ្ចឹងប្រើ18ចំណេញជាងនេះអញ្ចឹងតម្លៃបាត់ចិត្តល្អនេះហើយយើង build ថ្មីតម្លៃ35 8ជាងតម្លៃខ្ទង់500ជាងនេះជាមួយ i5 12អញ្ចឹងណាតែយើង build ពួក18នេះជាមួយ i5 12ក៏បានដែរ i5 ជំនាន់10ក៏បានដែរជំនាន់12តម្លៃខ្ទង់400ជាងនេះមកយើង build មួយ i5 12ថ្មីតែអានេះយើង build ត្រឹម i5 ជំនាន់ទី10តម្លៃវាខ្ទង់300ជាងទៅនេះ300ជាងទេមួយឈុតនោះនេះ300ជាងហើយយើងចាប់ចៅ VGA មកឲ្យវាណែនមកកុំឲ្យវាកើលងអញ្ចឹងផ្លែកវាខ្ញុំបាញ់ហាឲ្យក្រោយនេះហើយក៏ផ្លេចដោតខ្សែ power នេះ power របស់ VGA នេះ8 pin 6 + 2នេះ8 pin 18 Ti វាប្រើ16 pin 8 pin ពីដើមពីដងនេះហើយប៉ុណ្្នឹងហើយស្រួល easy ទេបើកលើដំបូង let's go នេះភ្លើងសាច់ភ្លើងគេមកក្រហមដំបូងមកនេះក្រហមស៊ីជាមួយ VGA មក VGA ក្រហមដែរនេះ VGA មានភ្លើងនេះភ្លើងកាហាវាអែហ្មងនេះកប់សេរីរីនេះបើនេះលេងហ្គេមកប់សេរីបងណានេះចាខ្ញុំធ្វើ benchmark លេងហ្គេមអស់នេះលេងតេស្តហ្គេមបើនេះចាខ្ញុំលេងតេស្តហ្គេមកុំព្យូទ័រហ្នឹងចាខ្ញុំតេស្តឲ្យមើលនេះអញ្ចឹងនេះខមមិនក្រោមបាននេះចំពោះភ្លើងវានេះភ្លើងនេះចាំងហើយខ្ញុំបើកភ្លើងខ្លាំងពេកណាភ្លើងកាហាបើកមកកប់អញ្ចឹងវារៀងចាំងជាមួយកាមេរ៉ាអញ្ចឹងនេះតើយើងទៅចិត្តឬចុច worker ហើយមកនេះអត់ចាំងនេះចិត្តអត់ចាំងទេនេះភ្លើងស្អាតនេះហើយអាហ្នឹងVolvo ហ្នឹងអាហ្នឹងធ្វើនេះ sticker បិទពីលើអាហ្នឹងញ៉ាំបានបកទេចាំឲ្យម្ចាស់កុំព្យូទ័របកទៅវា18នេះស្អាតនេះកម្ដៅល្អកម្ដៅដល់8នេះកម្ដៅលេងហ្គេម18ទេកម្ដៅវាកម្ដៅក្រោម8ល្អនេះមកលេងហ្គេមមក smooth នេះតែកម្ដៅលើ8ក៏លេងបានដែរតែវាល្អអាចដូរ thermal paste នេះហើយចំពោះ fan 3ហ្នឹងអាចដូរភ្លើងបានណាភ្លើង ARGB នេះមានទេលេឲ្យដូរភ្លើងបាននេះដូរភ្លើងបានហើយកាហាបើ VGA ដូរអត់កើតនេះក្រហមរហូតទាំងឯងចឹងយើងចង់ដាក់ក្រហមមកស៊ីគ្នានេះហើយភ្លើង CPU ដូរអត់កើតនេះសាភ្លើងវាភ្លើង RGB ធម្មតាចឹងភ្លើងវានៅដដែលរហូតចឹងនេះហ្នឹងហើយអូប៉ុណ្្នឹងឯងនេះស្គាល់ចូលចិត្តវីដេអូមួយហ្នឹងហើយកុំភ្លេចជួយ subscribe ផងហើយកុំភ្លេចចូលគ្រប់ខ្ញុំគ្រប់កុំព្យូទ័រខ្ញុំហ្នឹងនេះគ្រប់កុំព្យូទ័រ channel កុំព្យូទ័រខ្ញុំដើម្បីចូលមើលតាមតម្លៃនិងកុំព្យូទ័រខ្ញុំផុសលក់អស់នេះចឹងណាអូចានេះបាយបាយ